ជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីថ្ងៃនេះជាថ្ងៃទី5ខែកញ្ញាឆ្នាំ2014ជាបន្តទៅនេះខ្ញុំសូមជូនព័ត៌មានប្រចាំថ្ងៃរបស់ទូរទស្សន៍សង្គ្រោះជាតិដែលមានដូចជាក្រុមប្រជាពលរដ្ឋបូរីកាឡានាំគ្នាតវ៉ាមកសាលារដ្ឋាភិបាលភ្នំពេញទាមទារឲ្យអាជ្ញាធរជំរុញការសាងសង់អគារបន្ថែមដល់ពូកាត់ហើយរៀបចំឲ្យបានត្រឹមត្រូវក្រុមនិស្សិតបញ្ញវន្តកម្ពុជាបានលើកឡើងថា បើសិនជាលោកហ៊ុនសែននៅតែបន្តជានាយករដ្ឋមន្ត្រីនៅប្រទេសកម្ពុជានោះមិនអាចខ្លាយទៅជាប្រទេសដ៏ស្អាតស្អំបានឡើយអង្គការសមាគមខ្មែរកម្ពុជាក្រោមគ្រោងនឹងរៀបចំវេទិកាសាធារណៈនៅទីលានប្រជាធិបតេយ្យនៅថ្ងៃស្អែកទី6ខែកញ្ញានេះចាជាបន្តទៅនេះនេះខ្ញុំសូមជូនព័ត៌មានពុស្ដា ក្រុមប្រជាពលរដ្ឋបូរីកាឡានាំគ្នាតវ៉ាមុខសាលារដ្ឋាភិបាលភ្នំពេញទាមទារឲ្យអាជ្ញាធរជំរុញការសាងសង់អគារបន្ថែមដល់ពូកាត់ហើយរៀបចំឲ្យបានត្រឹមត្រូវក្រុមអ្នកភូមិបូរីកាឡាមានការចូលរួមពីអ្នកភូមិបង្កក់នៅព្រឹកនេះបានលើកគ្នាតវ៉ាមុខសាលារដ្ឋាភិបាលភ្នំពេញដើម្បីសុំឲ្យអាជ្ញាធរនិងក្រុមហ៊ុនទទួលយកតំណែងពូកាត់ឲ្យចូលរួមក្នុងគណៈកម្មការធ្វើសិទ្ធិនិងរៀបចំបែងចែកផ្ទះដែរនឹងបានសាងស
សង់អគារបន្ថែមពូគាត់រស់នៅយ៉ាងលំបាកក្រោមសម្យ៉ាប់ផ្ទះនិងនៅលើតង់ក្បែរភក់ជ្រាំក្បែរគំនរសំរាមហើយក៏តែងតែមានការប្រួយបារម្ភចំពោះការមិនរាប់បញ្ចូលនិងបែងចែកផ្ទះដែលក្រុមហ៊ុនសន្យាដល់ពូគាត់ដូចនេះនៅពេលដែលអាជ្ញាធរនិងក្រុមហ៊ុនកំពុងរៀបចំគណៈកម្មការពូគាត់សូមឲ្យមានតំណាងជនរងគ្រោះ10នាក់ចូលក្នុងគណៈកម្មការនោះដើម្បីពិនិត្យមើលភាពត្រឹមត្រូវនិងដំណាភាពក្នុងការរៀបចំនិងបែងចែកផ្ទះអ្នកភូមិបូរីកលាំងត្រូវបានក្រុមហ៊ុនផាងអ៊ីមិចរបស់អ្នកស្រីសុយសុផានបណ្ដឹងឲ្យចាក់ចែងដើម្បីយកដីតំបន់នោះសាងសង់អគារទំនើបតាមការសន្យារបស់ខ្លួនជាមួយនឹងអាជ្ញាធរប្រជាពលរដ្ឋបូរីកលាំងមួយចំនួនត្រូវបានជំនះទៅរស់នៅភ្នំបាទហើយមួយចំនួនទៀតដែលមិនព្រមចាក់ចែងត្រូវបានក្រុមហ៊ុនសាងសង់អគារដើម្បីឲ្យពួកគាត់រស់នៅប៉ុន្តែការសាងសង់អគារបានតែ8ប៉ុណ្ណោះមិនគ្រប់តាមការសន្យារបស់ខ្លួនចំនួន10អគារនោះឡើយធ្វើឲ្យអ្នកភូមិបូរីកលាំងខ្លះមិនទទួលបានចំណែកផ្ទះហើយបន្តការតស៊ូតវ៉ារហូតមកដល់សប្តាហ៍ថ្ងៃនេះខ្លួនឯងអត់មានមើលវិជ្ជាបរិវត្តទេអ្នកគ្រូអត់មានអត់បានជីវិតទៀតទេកាយទេរងថ្ងៃនេះនៅបូរីកលាំងអត់មានតស៊ូទេហើយបើខ្ញុំមិនធ្វើខ្លាំងវាមិនអស់ផ្ទះខ្ញុំទេរងថ្ងៃនេះបើខ្ញុំតស៊ូទេដើម្បីយកផ្ទះខ្ញុំមកវិញក្រុមនិស្សិតបញ្ញវន្តកម្ពុជាបានលើកឡើងថាបើសិនជាលោកហ៊ុនសែននៅតែបន្តជានាយករដ្ឋមន្ត្រីនៅប្រទេសកម្ពុជានោះមិនអាចខ្លាចទៅជាប្រទេសដ៏ស្អាតស្អំបានទេការអះអាងរបស់ក្រុមនិស្សិតបញ្ញវន្តកម្ពុជាគឺដោយយោងតាមប្រសាសន៍របស់លោកហ៊ុនសែនកាលពីថ្ងៃទី3ខែកញ្ញាដែលក្រុមនេះបានរិះគន់ថាជាពាក្យសម្ដីព្យាយាមការពារមន្ត្រីរបស់ខ្លួនដែលប្រព្រឹត្តអំពើពុករលួយលោកហ៊ុនសែនបានថ្លែងក្នុងសន្និបាតដែលរៀបចំឡើងដោយ ADB កាលពីថ្ងៃទី3ខែកញ្ញាថាវិស័យឯកជនគឺជាអ្នកសោកដែលបើឯកជនមិនសោកទេតើមន្ត្រីរាជការបានលុយពីណានេះគឺជាឃ្លាសម្ដីរបស់លោកហ៊ុនសែនដែលក្រុមនិស្សិតបញ្ញវន្តកម្ពុជាបានលើកមកអត្ថាធិប្បាយក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនកាលពីថ្ងៃទី4ខែកញ្ញាលោកម៉ៅពិសេសប្រធានក្រុមនិស្សិតបញ្ញវន្តកម្ពុជាបានរិះគន់បន្តទៀតថាការលើកឡើងបែបនេះគឺជាការទទួលស្គាល់ការបិទថាគ្រប់ក្រសួងមន្ទីរដែលមានអំពើពុករលួយបាក់ពួកនិយមនិងមានរបៀបធ្វើការបែបការិយាធិបតេយ្យស្មុគស្មាញដែលមិនមានយន្តការសម្រួលដល់វិស័យធនធានឡើយលោកម៉ៅពិសេសបានអំពាវនាវឲ្យលោកហ៊ុនសែនឈប់ការពារមន្ត្រីពុករលួយរបស់ខ្លួនហើយទទួលយករបាយការណ៍របស់អង្គការសង្គមស៊ីវិលជាតិអន្តរជាតិមកពិនិត្យដើម្បីកែលម្អវិស័យសាធារណៈរបស់រាជរដ្ឋាភិបាលខ្លួនប្រទេសកម្ពុជាត្រូវបានគេរាយការណ៍ថាបានបាត់បង់ប្រាក់ដោយអំពើពុករលួយប្រមាណ500ដុល្លារក្នុងមួយឆ្នាំដោយសារតែអំពើពុករលួយនេះទើបធ្វើឲ្យប្រជាពលរដ្ឋគ្រប់ខេត្តក្រុងរាជធានីរងគ្រោះដោយការបណ្ដេញចេញនិងដោយអំពើផ្សេងផ្សេងទៀតលើសពីនេះការអភិវឌ្ឍសង្គមជាតិក៏មិនអាចធ្វើឲ្យបានជោគជ័យនោះដែរអង្គការសមាគមខ្មែរកម្ពុជាក្រោមនឹងរៀបចំវេទិកាសាធារណៈនៅទីលានប្រជាធិបតេយ្យនៅថ្ងៃស្អែកទី6ខែកញ្ញានេះបន្ទាប់ពីការប្រកាសផ្អាកការធ្វើបាតកម្មអហិង្សាប្រឆាំងអ្នកនាំពាក្យស្ថានទូតយួននៅកម្ពុជាក្រុមអង្គការសមាគមខ្មែរកម្ពុជាក្រោមក្រុងរៀបចំវេទិកាសាធារណៈមួយនៅលើទីលានប្រជាធិបតេយ្យនៅថ្ងៃទី6ខែកញ្ញាស្អែកនេះដើម្បីបញ្ចេញមតិលើប្រវត្តិរបស់កម្ពុជាក្រោមនិងបញ្ហាអន្តោប្រវេសន៍នៅកម្ពុជាសព្វថ្ងៃយោងតាមសេចក្តីអំពាវនាវរបស់ក្រុមអង្គការសមាគមខ្មែរកម្ពុជាក្រោមកាលពីថ្ងៃទី2ខែកញ្ញាបាតកម្មក្រុងនឹងធ្វើនៅថ្ងៃទី1ទី2
ទី3និងទី4និងទី5នៅខែតុលាខាងមុខនេះសូមបញ្ជាក់ថាបាតកម្មប្រឆាំងស្ថានទូតយួននៅកម្ពុជាបានធ្វើចំនួន3ដងមកហើយដោយបរាជ័យអ្នកនាំពាក្យស្ថានទូតយួនលោកត្រឹងបន្ថុងបានអះអាងថាទឹកដីកម្ពុជាក្រោមជាទឹកដីដូនតារបស់ប្រទេសវៀតណាមការអះអាងនេះបានដុតកំហឹងពលរដ្ឋខ្មែរពិសេសខ្មែរកម្ពុជាក្រោមឲ្យឈឺចាប់កាន់តែខ្លាំងព័ត៌មានប្រចាំថ្ងៃរបស់ទូរទស្សន៍សង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានទស្សនាអំបញ្ញមិញនេះចប់តែប៉ុណ្ណេះនេះខ្ញុំសូមអរគុណសូមជម្រាបលា